បាទចឹងខ្ញុំជម្រាបសួរអីណាបាទអីអាមកទិញថ្នាំឬដងបាតឬថាអីប្រហែលឆ្នាំហើយបានទិញថ្នាំឲ្យកូនហូបទៅមានកូនហ្នឹង អូ5ឆ្នាំហើយទិញទៅបានមានកូន ស្រី ធំហើយឥឡូវកូនស្រី កូនស្រីណោះ ចា យើងឆ្លាតទេ ឆ្លាត អានៅភូមិណា ខ្ញុំនៅភូមិដីលើប៉ុន្តែកូនហ្នឹងនៅកូរ៉េឲ្យទៅឲ្យ អូនៅកូរ៉េច្រើនណាស់អ្នកនៅកូរ៉េហូបទៅមានកូនច្រើនណាស់ណា ចាចា បាទគេផ្ញើ ចាប់បាន បាទគេផ្ញើរូបថតមកកូនស្អាតស្អាតចាំមើលកូននៅកូរ៉េមើលនេះនេះនេះកូននៅកូរ៉េដែរណា ចា នេះប្តីគេកូរ៉េ ចាចា បាទប្តីកូរ៉េហ្នឹងណា ហ្នឹងហើយ បាទបើមែនមែនមែនកូនអ៊ីណានេះអ្នកផ្សេងទេណាឃើញបាទផ្សេងណា ចា បាទគេហូបទៅកូនល្អល្អអាយុប៉ុន្មានហើយ អឺខ្ញុំហ៎ អាកូនស្រីហ្នឹង កូនស្រីហ្នឹង39ហើយ កាលពីមុនអត់កូនប៉ុន្មានឆ្នាំ អត់កូន4ឆ្នាំ 4ឆ្នាំណាម៉ាក់គេឈ្មោះអី អឺឈ្មោះឈ្មោះអូនូ បាទប៉ាប៉ាគេ ប៉ាកូរ៉េហ្នឹងឈ្មោះអីទេខ្ញុំមិនតាន់ បាទហើយអីឈ្មោះអី ខ្ញុំឈ្មោះអឺសាម៉ន អញ្ចឹងណាអឺនៅភូមិណា នៅភូមិដីលើ ដីលើណា ចា ហើយ ស្រុកត្រង់ខេត្តកំពង់ចាមនៅទៀមបែរទៀមកោះស្នា អូបាទបាទព្រោះអ្នកមានកូនណាំលោកគ្រូនោះច្រើនណាវាចូល5 50000គ្រួសារដែរ ចា ច្រើនណារាប់ម៉ឺនរាប់ពាន់អ្នកនោះសិនណាហើយនេះធាម៉ូតូដប់ណា បាទបាទបាទ ហើយឮថាបាក់ហូបថ្នាំរបស់លោកគ្រូទៅបានកូនដែរ កូនដែរប៉ុន្តែណៅនៅកំពង់ធំហ៎ ពងធំណានៅភូមិអីពងធំនោះ ភូមិសរីសាមគ្គី អូបាទបាទហើយកូនឈ្មោះអី កូនអាកូនឈ្មោះសឿនសផា អូហើយកូនស្រីកូនប្រុសបានកូនណាបានចៅហ្នឹងណា បាទមកកូនស្រី ហើយធាឈ្មោះអី ខ្ញុំឈ្មោះសុនសឿន សុនសឿនណា បាទ ហើយបានកូនអត់ប្រហែលឆ្នាំពីមុនមកនោះ នេះអត់អត់ច្រើនដែរណានេះខំប្រងចង់ដាច់ចោលដែរ អត់ប្រហែលជាប្រហែលឆ្នាំមើល ជា5 6ឆ្នាំដែរណា អូបាទហើយអាអាបានកូនហ្នឹងប្រហែលឆ្នាំហើយក ូនហ្នឹងទៅមិនបានថាជាមួយខួប អូបានថ្មីថ្មីដែរណោះ ថ្មីថ្មីទេ អាម្សិលមិញអាខ្ញុំទៅអាសភាសគេនៅអាភូមិភូមិអីខងខងខងអីក្រុមអាភូមិចុងក្រងបាទបានកូនភ្លោះស្រីមួយប្រុសមួយដែរណាឥឡូវអាគូនៅនៅនៅអានៅណាស្រុកកំណើតគូ ខ្ញុំហ៎ បាទបាទ ខ្ញុំនេះមកគោល មកគោលនេះហ៎ បាទស្រុកកំពង់សៀមខេត្តពោធិ៍ចាម អូអ្នកមកគោលបានកូនភ្លោះដែរកេងវ៉ានីបានកូនស្រីមាសស្រីពេជ្រណា បាទ បានកូនភ្លោះកេងវ៉ានីហ្នឹងអានោះនោះកេងវ៉ានីនោះបាទបានកូនភ្លោះគាត់បាំង